អមចាស់ស៊ីសវត្តសិទ្ធិដែនឧត្តមទីប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាទាំងពីរគណៈបានយាងចុះសួរសុខទុក្ខប្រជានរាស្ត្រនៅស្រុកស្នួលខេត្តក្រចេះនៅវេលាល្ងាចថ្ងៃទី6ខែមេសាឆ្នាំ2021អ្នកអមចាស់ស៊ីសវត្តសិទ្ធិដែនឧត្តមទីប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាទាំងពីរគណៈអមដំណើរដោយឯកឧត្តមទីប្រឹក្សានិងសហការីបានចុះសាកសួរសុខទុ
ំស្វាយជះស្រុកស្នួលខេត្តក្រចេះស្ថិតក្នុងឱកាសប្រកបដោយក្តីអំណរអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនសពប្រតិជ្រះថ្លានិងសោមនស្សរីករាយលាយឡំនឹងទឹកភ្នែកចំពោះវត្តមានប្រជានរាស្ត្រក្មេងចាស់ប្រុសស្រីបានរួមសាមគ្គីទទួលស្វាគមន៍បដិសន្ថារកិច្ចយ៉ាងកក់ក្តៅបំផុតហើយបានសំណេះសំណាលសាកសួរសុខទុក្ខអំពីជីវភាពរស់នៅនិងការប្រកបរបរអាជីវកម្មរបស់បងប្អូនប្រជានរាស្ត្រនៅតំបន់នោះប្រកបដោយសេចក្តីស្និទ្ធស្នាលនិងការអាណិតអាសូរជាទីបំផុតដោយសារស្ថានភាពផ្លូវធ្វើដំណើរទៅកាន់តំបន់នោះមានការលំបាកខ្លាំងទើបបណ្ដាលឲ្យការជួបជុំសំណេះសំណាលត្រូវបន្តរហូតដល់យប់ដែលបង្ខំឲ្យអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែននិងសហការីត្រូវសម្រាកនៅទីនោះពេញមួយយប់ជាមួយប្រជានរាស្ត្ររបស់ព្រះអង្គយោងតាមការទូលថ្វាយពីប្រជានរាស្ត្រនៅតំបន់នោះរៀបរាប់ថាពួកគាត់ទាំង220គ្រួសារមានជីវភាពខ្វះខាតនិងលំបាកខ្លាំងណាស់ដោយសារតែដីធ្លីដែលពួកគាត់កំពុងអាស្រ័យផលជាតំបន់ដាច់ស្រយាលខែប្រាំងខ្វះទឹកប្រើប្រាស់ដល់ខែវស្សាมันអាចបង្កបង្កើនផលបានទៀតព្រោះអាជ្ញាធរខេត្តមណ្ឌលគិរីតែងតែមកកាប់បំផ្លាញផលដំណាំរបស់ប្រជាពលរដ្ឋនិងធ្វើទុកបុកម្នេញដល់ប្រជាពលរដ្ឋសឹកសោយឥតឈប់ឈរហើយប្រជាពលរដ្ឋមានចម្ងល់ថាហេតុអ្វីអាជ្ញាធរខេត្តមណ្ឌលគិរីមកធ្វើបាបពួកគាត់ដែលរស់នៅលើទឹកដីខេត្តក្រចេះទៅវិញជាងនេះទៅទៀតអាជ្ញាធរខេត្តមណ្ឌលគិរីបានចាប់ឃុំខ្លួនប្រជាពលរដ្ឋក្នុងតំបន់នោះចំនួន4នាក់ដោយក្នុងនោះមានក្មេងប្រុសអាយុ17ឆ្នាំម្នាក់ផងដែរការចាប់ប្រជាពលរដ្ឋដែលមិនបានប្រព្រឹត្តបទល្មើសគឺជាអំពើអយុត្តិធម៌បំផុតហេតុដូចនេះសូមអស់លោកអាជ្ញាធរមេត្តាដោះលែងពួកគាត់ឲ្យមានសេរីភាពពេញផងស្ដាប់ហើយខ្ញុំពិតជាក្តុកក្តួលអួលណែនខ្លាំងណាស់ក្នុងនាមខ្ញុំផ្ទាល់អ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនសូមសំណូមពរដល់អៃដាមអភិបាលខេត្តមណ្ឌលគិរីសូមអៃដាមមេត្តាជួយសម្របសម្រួលដោះលែងពួកគាត់ទាំង4រូបឲ្យមានសេរីភាពពេញផងក្រោមម្លប់ដំបូលសន្តិភាពតែមួយមិនគួរណារាត្រូវស្រក់ទឹកភ្នែកដោយសារភាពអយុត្តិធម៌ឡើយថ្លែងក្នុងពិធីសំណេះសំណាលនោះអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនមានបិតិសមនោរីរាយពន់ពេកចំពោះការទទួលបដិសន្ថារកិច្ចប្រកបដោយក្តីរីករាយលាយឡំដោយទឹកភ្នែកនិងសូមលើកហត្ថាប្រណម្យបួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3រទ្ធិបារមីខ្លាំងក្លាវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកទេវតាថែរក្សាព្រះមហានគរសូមឲ្យប្រជានរាស្ត្រគ្រប់រូបសមប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនរុងរឿងរួចចាកផុតពីរោគាព្យាធិឬអន្តរាយផ្សេងៗដោយអនុភាពនៃគុណបុណ្យបព្វបរោះនិងទេវតាឆ្នាំថ្មីសូមជួយថែរក្សាការពារអភិបាលប្រោះព្រំបបោសុស្ដីស្រីមង្គលវិបុលសុខមហាប្រសើរគ្រប់ប្រការកើតមានដល់បងប្អូនប្រជានរាស្ត្រខ្មែរគ្រប់ស្រទាប់វណ្ណៈរកទទួលទានមានបានគ្រប់ក្រុមគូសាក្នុងឱកាសនោះដែរអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនបានជូនថវិកា400,000រៀលដល់គ្រួសារអ្នកជាប់ឃុំទាំង4រូបដោយក្នុងមួយគ្រួសារទទួលបាន100,000រៀលប្រជានរាស្ត្រមានសេចក្តីថ្លែងអំណរអរព្រះគុណយ៉ាងជ្រាលជ្រៅចំពោះទឹកប្រទីអាណិតស្រឡាញ់ប្រជានរាស្ត្ររបស់ព្រះអង្គហើយសូមថ្វាយព្រះពរសូមអ្នកអង្គម្ចាស់មានព្រះសុខភាពល្អបរិបូរណ៍ព្រះជន្មាយុយឺនយូរបន្តសកម្មភាពមនុស្សធម៌ជួយដល់ប្រជានរាស្ត្ររងទុក្ខនិងខ្វះខាតបន្ថែមទៀតជាទីបញ្ចប់អ្នកអង្គម
ដែលជួយគ្នាទៅវិញទៅមករួមកម្លាំងគ្នាជាធ្លុងមួយដើម្បីចូលរួមជួយថែរក្សាការពារកែតំណែបបព្វបរោះដូនតានិងកសាងមហានគរដ៏បវរមួយនេះឲ្យបានរុងរឿងឋិតថេរចេកាលជានិច្ចនិរន្តរ៍តរៀងទៅ មកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់